តឡប់មកសន្នួរថាតែខ្ញុំដែញមានចេះអីទេខាំងដែញហេរ៉ាញ់វត្ថុនឹងមានបានរៀនសោតអីទេខ្ញុំនិយាយតាមថងពាកហេរ៉ាញ់វត្ថុនេះនៅពេលដែលមកបើកក្រមហ៊ុនហើយនឹងអត់តន់នឹងយល់ថាហេរ៉ាញ់វត្ថុនឹងមានន័យថាម៉េចទៀតពេលព្រោះនៅពេលដែលធ្វើកោឲ្យគេគេប្រើតែធ្វើតែជាអ្នកលក់ហើយមានដែរម្ដងបកាលធ្វើជាផ្នែកខាងរដ្ឋបាលផ្នែកខាងធនធានមនុស្សអញ្ចឹងបើនិយាយថាមកខាងថាហេរ៉ាញ់វត្ថុនេះគឺតទេហ្មងបាទអត់អត់មានអីទេតទេស្អាតចេះ តែដល់ពេលយើងចាប់ផ្ដើមយើងសុខថាចំជោះបើយើងចាប់ផ្ដើមអាជីវកម្មហើយគេយកលុយមកជាមួយយើងតែតែយើងគេយើងទៅរោលុយឲ្យគេដាក់លុយយើងតែយើងមានក្បួនខ្នាតអីត្រឹមត្រូវស្អីចុះបញ្ជីនឹងឲ្យដើមទុនឬមានកំណត់ត្រាយត្រឹមត្រូវអានឹងយើងត្រូវធ្វើຫມិច្ចហើយយើងទៅទទួលស្គាល់ហើយព្រោះទៅបងដែលអត់ចេះនឹងយើងទៅទៅរើសបុគ្គលិកមកបាទ ដែលបូកឫកមកឲ្យជួយគ្របក្រងយើងណាហើយអាចចាប់ដ้ามដបងហ្នឹងយើងទៅរើសបូកឫកហ្នឹងមានតែហ៊ានរើសបូកឫកណែប្រះខែថ្លៃអីមកព្រោះយើងវាតូចយើងហៅអ្នកប្រះខែខ្ពស់ទី1បើបើយើងណែយកគេមកឲ្យប្រះខែគេច្រើនយើងប្រាត់លុយឲ្យទី2បើគេអ្នកចេះច្រើនគេក៏មិនចង់មកធ្វើការជាមួយយើងទេព្រោះយើងវាតូចពេកហ្នឹងពេកអញ្ចឹងវាស្មើនឹងអាកែហៅ អឺអាយើងចង់ទៅក៏ទៅមិនដល់អាគេក៏មិនចង់មកណាអញ្ចឹងយើងក៏បានរើសអ្នកធ្វើតាលមមតើធ្វើមិនអាចឲ្យធ្វើគេហៅថាកិច្ចការបញ្ជីឆ្នាំនឹងលមមតែអាចយល់បានគេបានលមមតែអាចយល់បានលមមដែលយើងដឹងថាខាត់ចំណេញបានអញ្ចឹងសម្រាប់ខ្ញុំមកថ្ងៃនេះខ្ញុំថាវាជាឱកាសល្អសម្រាប់បងប្អូនដែលតាមដានកម្មវិធីនេះកុំបារម្ភថានយើងអត់ចេះខាងរិរ៉ាញ់វត្ថុអត់ចេះក#"នៃផងយើងរស់ស៊ីមិនកើតណាគេនឹង យើងឈលលើកូលការអញ្ចឹងមនុស្សម្នាក់អាចធ្វើរឿងបានទាំងអស់អ្ហេនឹងតាមរយៈការដែលយើងទៅរួបរวมសាមគ្គីឬក៏បង្កើតជាក្រុមជាមួយអ្នកផ្សេងៗទៀតដើម្បីឲ្យគេជួយធ្វើការរឿងដែលគេបង្កើតហើយយើងធ្វើរឿងដែលយើងបង្កើតអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតថាការពិតយើងម្នាក់យើងអាចធ្វើរឿងបានទាំងអស់ធ្វើតែធ្វើធ្វើរឿងនឹងបានគ្រប់យ៉ាងដោយសារតែយើងអាចទៅប្រមូលក្រុមមកហើយឲ្យពួកគេធ្វើការតាមជំនាញ របស់ពួកគេនីមួយៗហើយយើងគ្រប់គ្រងនិងដឹកនាំពួកគេហ្នឹងអញ្ចឹងត្រឡប់មកក្នុងសភាពជាក់ស្ដែងកាល២16ឆ្នាំមុនពេលដែលខ្ញុំចាប់ដើមបង្កើតក្រុមហ៊ុនហ្នឹងយើងមិនមែនបង្កើតតែម្នាក់ឯងទេយើងមានគេចូលហ៊ុនជាមួយយើងដែរណាបាទអញ្ចឹងយ៉ាងហោចថ្ងៃនេះខ្ញុំអាចធ្វើបតីបញ្ជាគូលគូលណាបាទធ្វើបតីបញ្ជាគូលគូលថាតែយើងត្រូវការឲ្យខ្លះអញ្ចឹងទី1ពេលដែលយើងចុះទុនហ្នឹងគឺថាយើងសុំធ្វើម៉េចឲ្យមានបញ្ជី ចោះដើមទុននៅឲ្យបានច្បាស់លាស់ប្រមូលទុនពីម្ចាស់ទុនមួយណាប្រមូលថ្ងៃណាចំនួនប្រមាណណាបានអញ្ចឹងយើងឲ្យមានចោះបញ្ជីដើមទុនឲ្យបានច្បាស់លាស់មកដើម្បីកម្អវងវែងកម្អវងវែងមានពេលខ្លះរោសីមួយគ្នាមកដល់ហ្នឹងសួរហ្នឹងហីខ្ញុំដាក់លុយប្រមាណហ្នឹងមកដល់ហ្នឹងហីដាក់អស់ប្រមាណស្ប្រាប់តាមវេងអត់ដឹងហើយតែកាលណាវងវែងអាទី1ហ្នឹងគឺវានឹងវានឹងវេងបញ្ជីនឹងទាំងពីដើមដល់ចប់បាទបាទពួរបញ្ជីមានន័យថាអាចុងក្រោយវានឹងគេហៅទៅរយៈកាល ចឹងកាលណាថាអាចចាប់ដើមដំបងនឹងអត់ត្រូវវានឹងខុសដល់យោបការនេះឯនេះខ្ញុំនិយាយនៅពេលដែលខ្ញុំយល់ហ่าហើយឥឡូវនេះបើតំបងដំបងមកអត់យល់គឺគ្មានដឹងថាស្អីជាស្អីទេសូមជំរាបដោយស្មោះត្រង់ប៉ុន្តែដោយសារមានបົດប្រចោតដល់ហ្នឹងហើយបានយើងយកមកនិយាយមកដើម្បីឲ្យយើងបានគេហៅថារៀនសោតពីគ្នាទៅវិញទៅមកចឹងចោះដើមទុនបន្ទាប់ពីចោះដើមទុនមកអាកិច្ចការមួយទៀតនៅក្នុងប្រព័ន្ធគណនេយ្យនេះគេហៅថា bookkeeping បាទនឹង bookkeeping នឹងគឺមានន័យថាធ្វើបីក៏ដោយរក្សាឯកសារចំណូលចំណាយនឹងឲ្យវាបានត្រឹមត្រូវបាទណាអឺឲ្យណាវាមានគេហៅថា sub-thou តាមດ້ານលំហូរសាច់ប្រាក់មួយនឹងយើងធ្វើម៉េចអីបើយើងបើកកោសីគេហៅ petty cash ហ្នឹងហ្នឹងបាទ petty cash អញ្ចឹងឲ្យវាមាន petty cash មួយមកសម្រាប់ថាយើងចាយរីៗទៅយើងដកលុយមកម្ដង500ទៅចាយទៅចាយជិតអស់យើងអាចដក500ទៀតមកឲ្យចាយទៅអាហ្នឹងសម្រាប់ចាយរីៗ ដល់ពេលចាយដុំៗយើងអត់ចាយផេតខេសទេយើងចាយតាមរយៈរបស់ប្រព័ន្ធគណនេយ្យឬក៏យើងចាយជាលុយថំៗវិញហ្នឹងគឺសុំឲ្យថាបើមិនចឹងជាយើងមិនមិនចេះអារឿងប៊ុកគីពីងហ្នឹងទេអាចរត់ទៅរៀនទៅបើរៀនវគ្គសៅរ៍អាទិត្យសៅរ៍អាទិត្យទៅខ្ញុំអញ្ចឹងដែរបើខ្ញុំដឹងថាគេលឺសូថាប៊ុកគីពីងប៊ុកគីពីងហ្នឹងស្អីគេចេះបាទអញ្ចឹងយើងរត់ទៅរៀនប៊ុកគីពីងទៅបើយើងដឹងថាអូអានឹងគេចោះបញ្ជីអញ្ចេះមួយចោះពីរ អឺគេកត់ត្រាចំនួនចំណាយអីតាមហ្នឹងគេដល់ពេលបន្ទាប់ពីយើងរីចម្រើនបានបន្តិចបានយើងចាប់ដើមញែកឲ្យដាច់មកណាគេបាទព្រោះមើលទៅយើងវាងធំก่อนបើហើយដល់ពេលយើងធំก่อนបើហើយយើងអាចថាអូកណនីចំណាយឲ្យមានអ្នកកាន់ដល់ហៃទៅបាទអ្នកកណនីចំនួនឲ្យមានអ្នកកាន់ដល់ហៃទៅអឺហើយម្នាក់ទៀតគាត់កាន់សរុបហ្នឹងដែរអាចបတ်បញ្ជីបានណា ប៉ុន្តែនៅពេលដែលវាចេះទៅធំឡើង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 វាចូលដល់រឿងមួយទៀតហើយយើងចាប់ផ្ដើមចូលបុកចបល់លើអាការៈគ្រុបគ្រងថ្ដៃដើមបាទគ្រុបគ្រងថ្ដៃដើមដោយសារវិបត្តិកណ្ដតច្រន់ឡើងច្រន់ឡើងហើយទិញមកក្នុងថ្លៃខុសហុកគ្នាអញ្ចឹងអញ្ចឹងក៏យើងត្រូវមានមនុស្សណាសម្រាប់ផ្ដោតទៅលើអាការៈរោគថ្ដៃដើមនឹងឲ្យបានឃើញថាការពិតថ្ដៃដើមយើងវានៅត្រង់ណាអឺពាក្យថា អាក្រុមក្រងខ្លៃដើមនេះវានឹងនាំទៅយើងក្រុមក្រងគេហៅទំនិញសារពើពន្ធណាអញ្ចឹងសុំសុំបញ្ជាក់ប្រាប់ទំនិញសារពើពន្ធខ្ញុំទោះចង់បញ្ជាក់ប្រាប់បងប្អូនថានៅកន្លែងខ្លះគឺដោយសារការធ្វើប្រទេសរបស់យើងគឺតែយើងមានប័ណ្ណអីវ៉ាន់ណាយើងហៅថាទីភិសសម្អាងថាពាក្យថាប័ណ្ណអីវ៉ាន់ដោយសារយើងអត់មានប្រព័ន្ធកាត់តារទុកដាក់អីវ៉ាន់នឹងបានត្រឹមត្រូវយើងប័ណ្ណអីវ៉ាន់ច្រើនណាបាទអ្នកខ្លះរុស្ស៊ីយូយូទៅចេះតែឆ្ងល់ថាម៉េចបានជា អឺលុយអាញ់តើណាអស់ចេះលុយអាញ់តើណាអស់ចេះមានន័យថាអាកាលណាសួរទៅដល់មិនដឹងលុយទៅណាហ្នឹងគឺវាអាចដកចាយអត់កត់ហើយវ័នបាត់អត់ដឹងហ្នឹងហេអាថ្លៃដើមឡើងនៅទៅលក់ចេងតដ ael ដល់ពេលអញ្ចឹងទៅអាចាយក៏មិនកត់អាបាត់ក៏មិនដឹងអាថ្លៃដើមឡើងក៏នៅទៅលក់តដ ael ចឹងជូនកាលអាថ្លៃដើមយើងហ្នឹងវាឡើងថ្លៃហើយខំទ្រឹងចេងថ្លៃជាមួយគ្នាទៀត ដល់ពេលអញ្ចឹងយូយូយូទៅក៏វាឡងចងឡងដើមហ្នឹងបាទវាវាឡងចងឡងដើមមានតែវាវាខ្លៃតុនទៅវាដួលទៅអញ្ចឹងអឺក្នុងនេះគឺកំណត់មួយទៀតដែលយើងធ្លាប់ឮសូគេនិយាយគ្រប់គ្នាគឺនិយាយអំពីរឿងគេហៅគណនេយ្យភាពបាទគណនេយ្យភាពអញ្ចឹងសូមឲ្យបងប្អូនដែលចាប់ដើមរੋស៊ីក្នុងនាមជាសហគ្រាសខ្នាតតូចជាពិសេសអ្នកចាប់ដើមតំបូងហៅថា start up គឺ ត្រូវប្រឹងប្រែងធ្វើយ៉ាងម៉េចឲ្យមានកណនីយភាពពាក្យថាកណនីយភាពគឺយើងចង់សំដៅទៅលើថាជពាក់គេឲ្យដឹងជពាក់កំណត់ថ្ងៃសងគេឲ្យដឹងថ្ងៃសងគេព្រោះនៅក្នុងសង្គមយើងនេះមានបញ្ហាច្រើនណាស់ជាពិសេសគឺអ្នកពេលថ្មីថ្មីនេះហ្មងដែលឡារឿងដីធ្លីនេះវាឡើងថ្លៃនឹងគេហៅអាចលនៈទ្របរបរលោកអាចលនៈទ្របអញ្ចឹងមកក្នុងរលោកអាចលនៈទ្របនេះគឺធ្វើឲ្យអ្នកចាប់ផ្ដើមអាជីវកម្មមួយចំនួនហ្នឹងគឺ អឺមានបញ្ហារឿងអកេណីយភាពហ្នឹងណាបាទរោស៊ីទិញរបស់របរគេមកប៉ុន្តែការទទួលខុសត្រូវហ្នឹងគឺមានកម្រិតទៀតបាទមានកម្រិតទៀតណាតែនេះខ្ញុំចង់ទៅដៅទៅលើថាទិញឯវ័នគេយកមកលក់លក់បានលុយយកលុយទៅទិញដីយកលុយទៅទិញផ្ទះយកលុយទៅទិញឡានដល់តាពេលរោអចលនៈទ្របហ្នឹងលែងបានអាមុខរបរដែលកំពុងតែរោរាល់ថ្ងៃនេះវាចង់រោកលមិនស្រួលបានចាប់បដើមទៅដើរទួអូគេទាំងឥឡូវធ្វើមិនអោយល្អ ខ្ញុំគិតថាយើងគួរសួរខ្លួនយើងវិញបើយើងមុននឹងសួរគេថាធ្វើម៉េចឲ្យល្អយើងសួរខ្លួនយើងថាចុះម៉េចបានយើងដឹងថារឿងដែលល្អមិនគេយើងប្រមចាប់ដើមធ្វើពីដំបូងមកអឺវាវាវាគោលដ្ឋានណាអាដេញថាយើងយកលុយគេទៅទិញដីយកលុយគេទៅទិញផ្ទះទី1វាធ្វើឲ្យគេស្ទះលុយរបស់ជាយើងទី2គឺយើងនឹងមានបញ្ហាគេហៅថាអាការតូទាត់លុយនឹងវាអត់ទៀងទាត់វាខូចដល់រឿងមួយទៀតវាប៉ះដល់ព័ត៌មានមួយទៀតគេហៅក្រេឌីត ហើយខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបថា credit គឺធំជាងលុយបើនិយាយពីភាសាអង់គ្លេសថា credit is bigger than money បាទឬក៏ credit more than cash អអា credit យើងនេះគឺគេឈ្មោះរបស់យើងនេះវាធំជាងធំជាងលុយមានន័យថាបើយើងមានគេឈ្មោះយើងអាចយកលុយគេមកប្រើបានដោយមិនចាំបាច់យក plong ទៅដាក់ប្រចាំហើយយកលុយគេមកប្រើដោយមិនចាំបាច់បងកាប្រាក់ទៀតនេះ ដោយសារតែ credit របស់យើងឬក៏យើងអាចប្រើពាក្យមួយយ៉ាងទៀតស្រួលយល់ថាបើសិនយើងឮសូ credit credit ថាខៃលោបាយល់យើងអាចនិយាយដោយសាមញ្ញថាគេទុកចិត្តយើងអត់បើគេទុកចិត្តយើងកាន់តែច្រើនមានតែយើងមាន credit កាន់តែច្រើនបើគេមិនសូវទុកចិត្តយើង credit យើងវាបាត់បង់ទៅវាបាត់បង់ទៅវាបាត់បង់ទៅអញ្ចឹងអ្នកខ្លះរោសីមួយចំនួនរោសីរលំមិនមែនរលំដោយសារមុខលបហ្នឹងมันល្អទេ គឺរលំដោយសារគេឈ្មោះយើងហ្នឹងដែលជាម្ចាស់មុខលបហ្នឹងគឺវាមិនល្អតបងយើងនេះពខូចគេឈ្មោះហ្មងដល់ពេលពខេគេឈ្មោះគេលឺសោះយើងគេខ្លាចបច្ចុប្បន្ននេះខ្ញុំអាយុ48ឆ្នាំហើយខ្ញុំចាប់ផ្ដើមរੋស៊ីខ្ញុំធ្វើតែធ្វើអាជីវកម្មហ្មងអាចចង់និយាយថាខ្ញុំគឺជាអ្នកចាប់ផ្ដើមធ្វើអាជីវកម្មដែលមានការអប់រំក៏តិចជាងគេមានលុយក៏តិចជាងគេមែនតើហ្នឹងបាទ ហើយក៏ចាប់ផ្ដើមដំបូងដំបូងក៏ក្នុងចំណោមអ្នកដែលចាប់ផ្ដើមនៅក្មេងៗក្នុងការប្រកួតប្រជែងជាមួយគេដែរហ្នឹងប៉ុន្តែមកដល់នេះខ្ញុំអាចនិយាយបានថាខ្ញុំមានដៃគូដែលមមជាងគេហ្នឹងខ្ញុំមានតំណែងតំណងដែលរឹងមាំជាងគេខ្ញុំមានការជឿទុកចិត្តនៅក្នុងទីផ្សារហ្នឹងបានល្អมันมันចាញ់គេទេអញ្ចឹងអាចថាល្អខ្លាំងមែនទែនហើយគ្មាននរណាគេប្រួយបារម្ភខ្លាំងលោថាអូលោកអីវ៉ាន់ឲ្យខ្ញុំហើយអឺអាដេញ มันដឹងតើយកលុយបានពេលណាមិនស្រួលប៉លឹមប៉លំប៉លឹមប៉លំគឺថាអត់ទេយើងច្បាស់លុយព្រោះយើងត្រូវការក្រេឌីតនេះអញ្ចឹងខ្ញុំទៅចែកម្ដងទៀតថាក្រេឌីតនេះធំជាងលុយនឹងក្រេឌីតធំជាងលុយឬភាសាមួយយ៉ាងទៀតថាលុយដែលយើងអាចចិញ្ចៀគេបានគឺធំជាងលុយដែលយើងមានបើមិនជាយើងមិនមានក្រេឌីតទេយើងអត់អាចចិញ្ចៀគេធំជាងលុយដែលយើងមានយើងពឹងរីជមុខល្បបថាយើងអត់រួចទេពឹងរីជអត់រួចទេហើយនៅពេលដែលយើងពឹងរីជអត់រួចតើគូប្រជែងគេពឹង យ yes. no you know no no so ើងចាប់ដើមមានបញ្ហាជាជានរក្សាបុគ្គលិកក៏អត់បានព្រោះបុគ្គលិកចង់ទៅឋុំជៀងអត់ចង់នៅតុជៀងបាទចង់ទៅអាភៈខែច្រើនជៀងអត់ចង់នៅអាភៈខែតិចជៀងហ្នឹងហើយអឺយើងចង់បានទំនិញល្អយកមកក៏អត់បានពីព្រោះគេឋុំជៀងក៏លັດធិភិបគេទិញបានច្រើនជៀងយើងទូជៀងលັດធិភិបពេញតិចចង់រក្សាថ្លៃដើមឲ្យល្អក៏អត់បានដល់យើងទិញតិចជាងគេគេលក់ឲ្យយើងថ្លៃជាងគេហ្នឹងបើមិនទេយើងមានលັດធិភិបពេញច្រើនអានឹងគឺយើងបាន ថ្លៃល្អជាងគេអញ្ចឹងជាសង្ខេបមកវិញគឺដូចខ្ញុំរៀបរាប់តាំងពីដើមទីចំពោះបងប្អូនដែលបានចាប់ផ្ដើមធ្វើអាជីវកម្មហើយក៏ដូចជាអ្នកដែលដៃកំពុងតែធ្វើអាជីវកម្មហ្នឹងគឺថាប្រូវមានគេហៅថាចំហមួយមើងម៉ាត់ស្មោះត្រង់ដើម្បីកសាងគេឈ្មោះរបស់ខ្លួនឬហៅថាកសាងក្រេឌីត មានតម្លាភាពនៅក្នុងការបញ្ជីឆ្នោតជំពះគេដឹងជំពះទូទាត់ឲ្យទៀងពេលទៀងវេលាចូលមកខាងក្នុងស្ថាប័នរបស់យើងវិញកត់ត្រាគេចំណាយចំណត់ឲ្យបានត្រឹមត្រូវតាមដានថ្លៃដើមឲ្យបានត្រឹមត្រូវគ្រប់ក្រងតំណែងឲ្យបានត្រឹមត្រូវហើយសូមកុំជឿគេថាអូធ្វើអានេះទល់តើមាន system ធ្វើអានោះទល់តើមាន system ធ្វើអានោះតើមាន system system มันមិនមែនមកជួយគ្រប់គ្រងយើងគ្រប់រឿងបានទេមានតែយើងខ្លួនឯងបានអាចជួយគ្រប់គ្រងបានអញ្ចឹងយើងមើលឧទាហរណ៍ថាដោយខ្ញុំជាຕົວយ៉ាងខ្ញុំមិនដែលពឹងទៅលើ system ទេខ្ញុំពឹងទៅលើថាខ្ញុំយល់ដឹងគ្រប់រឿងហើយគ្រប់រឿងអ្វីដែលខ្ញុំយល់ដឹងគឺខ្ញុំអាចគ្រប់គ្រងបាននឹងលុះត្រាតែខ្ញុំចាំបាច់ខ្លាំងណាស់បានខ្ញុំដាក់ system បើអត់ទេគឺខ្ញុំអត់ដាក់ទេអ្នកខ្លះដាក់ system ចូលមកខ្លួនឯងអត់ទៅយល់ថា system នឹងវាធ្វើការដោយរបៀបម៉េចផងគេហ្នឹងឯង ចឹងយើងយក system មកធ្វើការជំនួសមនុស្សដោយមនុស្សមនុយលពី system ហ្នឹងគឺអត់ដើរទេបាទ